ៀបសួរបងប្អូនឥឡូវមកតាមដានជាមួយខ្ញុំខ្ញុំជីកតំបាំងនៅក្រៅផ្ទះសម្អាតដីបន្តិចទេប៉ុន្តែឃើញតំបាំងល្អវាជីកតំបាំងអញ្ចឹងចូលមើលមួយខ្ញុំបងប្អូន